sống chung cầm nát trong chầm nón chiêu thả rương má bắt cùng nối sốc bài cùng nối đọc trong tranh kỳ sự thơ cầm rong cầm nát trong mong chạy tì vết riêng riêng đòi xa rương sốc bó sốc đòi lục dặn bờ rính cầm đo trô đầy lục dũng thiê ra ra là bạch
bạch xa mắc kí liên biến viết tí đàn đầy nơi mai thái toàn rụp mai trai kia skeng skom to trân to trôm rò nhôm mong trong sông phong chồng sao đòi rụp khlân ruộng lùng lùng rốt sắp ngày chẳng con trời chăm ắt thân ấy ចំដោយសមួរកម្មសរសិលលូហាចឧបត្ថម្ភដោយមូនិធិតូយតាសូមអរគុណសូមជូនកំណាប់ក្រុមចំណងជើងថាកុំស្ដាយភ្លើងភៀតបទពាក្យ7សូត្របែបទំនួញសិរិមហានិយាបទនេះនិពន្ធដោយឧបាសិកាអោមលក្ខិណាសូត្រជូនដោយអ្នកគ្រូសុកលីកំដរត្រូវដោយលោកចិនធារា
Sông chun cầm nạp cầm chầm nong chương thà bọt đam khmói ấu bọt rùm kết sơ bài bì liếp đọ srong chanh phi xịp hơ cầm rong cầm nạp bọ mông chạc chì vứt rịp riêng đòi xa rương sốt bó sốt đòi lục dân bờ rinh cầm đò trô đòi lục dân thịa ra Thank you.
luôn là ngóng រៀបចំដោយសាក់មួរកម្មសរសលូហាឧបត្ថម្ភដោយមូលនិធិតូយតាសូមអរគុណសូមជូនកំណាប់ក្រុមចំណងជើងថាផលវិបាកនៃឆ្នាំញៀនបទពាក្យ9សូត្របែប នៃពុនដោយយុវសិស្សហ៊ុនស៊ីណែតថ្នាក់ទី9កនៃវិទ្យាល័យហ៊ុនសែនអង្គស្នួលសូត្រដោយលោកយ៉ាន់បូរិនកំដរត្រដោយលោកយុនធីរាកុំប្រឡែងលបែងឆ្នាំញៀនព្រៀនលែងស្ដាប់ ធ្វើឲ្យឆាប់ស្លាប់អាត្មារំឆ្លួងបេះដូងទាំងភាំងវងវែងគេងមិនលក់ទល់លាមុខជុំមន្តប្រកាច់ដួលសោយប្រាជ្ញាស្មារតីអន់ស្លន់ស្លោឆាប់ ចង់សំឡាប់កាត់ខេងខាងយ៉ាងជ្រើមជ្រួលចំណេះដឹងប្រឹងបន្តក៏មិនស្រួលរួមប្រែប្រួលដូចលិចលង់ក្នុងយាមា រីម៉ែឪត្រូវរីងរៃភ័យឥតឡាក៏ប្រុងតែស្នែអាណិតគិតបុតងីបើប្រឆាំងតាំងតកូនសូនជន់មីត្រូវក្រំគ្រាវាវាយដំ ត្រង់ទាត់ភាំង
bong ro bong ong tiang yung chmuh a krong da lut hong chong plon trop chuop chrovang ngai ngai prek vuk no ko saen krek kreang ther phiep hang bang kiri re mun ban roat soy chong ong kamlang khmang muel niei chol mok viey riey om tiang tiang mun khan riêng rốt nâu trâu rong tục sọc bênh tràn bùm sọc san bàn sbai tế kê thư bạp sân san sân tiếng Where I saw the moon.
គេសាក់ធ្វើសរសៃប្រសាខូចដោយសាងគ្រឿងញៀននេះណាជានឹងផ្ដានធ្វើឲ្យសង្គមគេសាប់ពើមគេខ្លាចរអាមអើយគ្រប់គ្រប់គ្នាបាយើងដឹងហើយចូលរីងចិត្តណាគុំលងគុំនិតទៅប្រាវីដើម្បីបានសុខយើងគ្រប់គ្នាគាត់បីមនីមនាងអើយស្កាត់អើយបានកម្មវិធីនេះរៀបចំដោយសមូហកម្មសិលសិលូហាចឧបត្ថម្ភដោយមូនិធិតូយតាសូមអរគុណសូមជូនកំណាព្យក្រោមចំណងជើងថាជីវិតជាទុក្ខបទកកតិសូត្របែបភូមិធម៌ភូមិសុខបទនេះនិពន្ធដោយសាមណេរសួនសេរីសូត្រជូនដោយអ្នកគ្រូសុកលីកំដរត្រោះដោយលោកយិនធីរ៉ាកើតមកជាមនុស្សរែកຕົកស្ទើបទុំបែកគ្នាហារតីព្រោះតែជីវិតរួមរិតដោយភ័យរាប់អង្គចាំ
Chào chị A-sa
dương khơi cho băng trộm thân trở nắng ឧបត្ថម្ភដោយមូលនិធិតូយីតាសូមអរគុណ។